ោកជីវសុកលឿនជាគ្រីស្ទបរិស័ទវ័យ42ឆ្នាំមានកំណើតក្នុងភូមិថ្មីឃុំរំជេចស្រុកកំពង់សៀមខេត្តកំពង់ចាមតែលោកបានផ្លាស់ទីលំនៅក្នុងឆ្នាំ2001មករស់នៅក្នុងក្រុងកំពង់ចាមរហូតដល់សព្វថ្ងៃនេះព្រមជាមួយនឹងទទួលបានចំណងដៃអាពាហ៍ពិពាហ៍ជាកូនប្រុសស្រី4នាក់និងមានជំនឿលើសាសនាកាតូលិកទាំងអស់គ្នាលោកជីវសុកលឿនបានរៀបរាប់អំពីជំនឿរបស់ខ្លួនថាវត្តមានរបស់ព្រះយេស៊ូវបានចូលទៅដល់ភូមិដែលលោកបានរស់នៅក្នុងឆ្នាំ1994តាមរយៈគ្រីស្ទបរិស័ទមួយរូបដែលធ្លាប់រស់នៅក្នុងជំរំទូលដែនខ្មែរថៃក្នុងឆ្នាំនោះដែរម្ដាយលោកសុខឿនបានស្គាល់ព្រះសហគមន៍កាតូលិកនិងមានជំនឿលើព្រះយេស៊ូវវត្តមានរបស់ព្រះយេស៊ូវតាមរយៈសកម្មភាពរបស់ម្ដាយបានធ្វើឲ្យលោកចាប់អារម្មណ៍លោកសុខនឿនបានប្រាប់ថាគាត់ក៏នាំព្រះសហគមន៍នាំព្រះយេស៊ូវនោះឲ្យទៅភូមិឲ្យអ្នកភូមិស្គាល់រួមទាំងម្ដាយក៏បានស្គាល់ព្រះសហគមន៍ហើយនឹងបានចូលព្រះសហគមន៍អញ្ចឹងខ្ញុំមិនទាន់ដឹងច្បាស់ទេគ្រាន់តែឮថាម្ដាយបានចូលព្រះសហគមន៍ហើយយូរឆ្នាំក្រោយខ្ញុំចូលទៅភូមិនៅឆ្នាំ1999ហើយខ្ញុំបានស្គាល់ព្រះសហគមន៍លោកសុកនឿនបានបន្តទៀតថាដោយសារមនុស្សគ្រប់រូបមានភាពទន់ខ្សោយជីវិតរបស់យើងគ្រប់គ្នាតែងតែប្រព្រឹត្តកុសឆ្គងចំពោះខ្លួនឯងនិងអ្នកដទៃហើយមិនសូវបានចាប់អារម្មណ៍នឹងអ្នករស់នៅជុំវិញខ្លួនតែក្រោយផ្លាស់ប្ដូរជំនឿក្នុងឆ្នាំ1999លោកសុខឿនបានជីវិតនិងបទពិសោធន៍ថ្មីសម្រាប់ជីវិតច្រើនលោកបាននិយាយថានៅពេលដែលខ្ញុំត្រឡប់មកហើយបានជួបព្រះសារគុំនៅស្រុកកំណើតអញ្ចឹងជីវិតខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរពីអ្វីដែលខ្ញុំធ្លាប់ធ្វើពីមុនដោយដូចជាគ្រាន់ជាការដើររកដើរស្វែងអត់មានគោលដៅទិសដៅច្បាស់លាស់ប៉ុន្តែមកជួបព្រះសាគមជីវិតខ្ញុំចាប់ដើមមានគោលដៅខ្ញុំចាប់ដើមមានទិសដៅការរៀនសូត្រក៏ចាប់ដើមថ្មីឡើងវិញចំណេះចេះដឹងផ្សេងៗបទពិសោធន៍ដែលទទួលបានចាប់ដើមមានតាមរយៈព្រះសាគមរហូតមកដល់សប្តាហ៍ព្រះសាគមនៅតែបន្តចែកចម្លែកនៅបទពិសោធន៍នៅបង្រៀននៅមេរៀនដ៏ល្អដ៏សម្រាប់ខ្ញុំបុរសមានមាតធំខ្ពស់លោកជីវសុខឿនបានបន្ថែមថាការលំបាកក្នុងការប្រតិបត្តិជំនឿលើសាសនាកាតូលិកគឺមិនសូវខុសពីបងប្អូនគ្រីស្ទបរិស័ទដទៃដែលមានប្រវត្តិជំនឿពីដូនតាលើសាសនាព្រះពុទ្ធនោះឡើយគ្រីស្ទបរិស័ទម្នាក់ឬពីរនាក់រស់នៅក្នុងចំណោមបងប្អូនពុទ្ធបរិស័ទជាច្រើនតែងតែទទួលបានការមើលងាយនិងការមិនពេញចិត្តពីមនុស្សមួយចំនួនធំដោយសារតែយើងមានជំនឿលើសាសនាខុសពីគេលោកសុខឿនបានបន្ថែមថាគេជាគ្រីស្ទបរិស័ទពីអ្នកដទៃដែលគេតែងតែនិយាយជួនកាលទៅក៏វាមានទៅអ្នកជួនកាលអត់ប៉ុន្តែខ្ញុំដូចជាទទួលដូចជាស្วามហើយសូម្បីតែគ្រីស្ទូចំណងដើមក៏គេហៅថាពួកយេស៊ូវដែរចំពោះនៅចិត្តខាងរបស់ខ្ញុំក៏អញ្ចឹងដែរតែពិតនៅខាងស្ដាំដៃខ្ញុំជាគ្រីស្ទបរិស័ទប្រូតេស្តង់ហើយនៅខាងក្រៅផ្ទះរបស់ខ្ញុំគាត់ជាអ៊ីស្លាមយើងសាសនាយើងផ្សេងគ្នាប៉ុន្តែយើងអាចដែរមានបញ្ហាជាមួយគ្នាទេយើងស្រឡាញ់គ្នាយើងរាប់អានគ្នាជាអ្នកចិត្តយើងមានរបស់របរជួយគ្នាទៅវិញទៅមកយើងមិនដែរមានបញ្ហាជាមួយគ្នាទេអង្គុយផ្ដាល់បទសម្ភាសជាមួយក្រុមការងារវិទ្យុ Veritas AC លោកជីវសុកនឿនបានគូបញ្ជាក់ថាសម្រាប់លោកជីវិតជាគ្រីស្ទបរិស័ទក្នុងថ្ងៃអនាគតគឺចង់ធ្វើការងារដែលតាក់ទងទៅនឹងការប្រកាសដំណឹងល្អទៅមនុស្សជំនាន់ក្រោយដែលចង់ដឹងពីជីវិតរបស់ព្រះយេស៊ូវនិងចូលរួមជួយកិច្ចការរបស់ព្រះសហគមន៍ឲ្យមានជីវិតរស់រវើកនៅក្នុងសង្គមចង់ធ្វើអ្វីតាមជំនឿចង់ចូលរួមជាមួយព្រះសហគមន៍ជួយខាងផ្នែកអប់រំជួយខាងគណៈកម្មការផ្សេងៗក្នុងព្រះសហគមន៍ព្រះសហគមន៍នឹងរីកចម្រើននឹងស្ថិតស្ថេររហូតទៅនៅពេលដែលយើងចូលរួមគ្នាយើងអប់រំហើយយើងជួយគ្រប់គ្រងទាំងអស់គ្នាខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំលេងនៃសេចក្តីពិត